ប់ចិត្តបងអើយដឹងទេថាបងនឹកអូនខ្លាំងណាស់នឹកស្នេហ៍នឹករឿងចាំចាបងនៅចាំច្បាស់មិនអាចបំភ្លេចបានទេសំណប់ចិត្តបងអើយពេលនេះអូនបានអ្នកណាមើលថែចិត្តបងឈឺផ្សាអត់ល្ហើយបែងដូងធូនថាព្រួងតែនៅនឹងដល់អូនអោសងសាបងអើយបងចង់ឲ្យអូនវល់វិញចិត្តបងទន់តឹងទន់តែងពេលនេះបងចង់ជួបស្មួនសាងស្នេហ៍ជាថ្មីបានទេមៀងមេបងស្រឡាញ់អូនបែងដូងនៅត្រូវការស្រីសំណប់ចិត្តបងអើយតាមីនៅនឹកម្នាក់នេះទីថ្លៃបងនឹកនឹកអូនរាល់ថ្ងៃវិលវិញមកស្រីមកជួបជុំស្នេហាយើងសងសាបងអើយបងចង់ឲ្យអូនវល់វិញចិត្តបងទន់តឹងទន់តែងពេលនេះបងចង់ជួបស្មួនសាងស្នេហ៍ជាថ្មីបានទេមៀងមេបងស្រឡាញ់អូនបែងដូងនៅត្រូវការស្រីសំណប់ចិត្តបងអើយតាមីនៅនឹកម្នាក់នេះទីថ្លៃបងនឹកនឹកអូនរាល់ថ្ងៃវិលវិញមកស្រីមកជួបជុំស្នេហាយើងសុខសប្បាយមួយរយៈនេះបងសុំទោសពេលកន្លងមកបងមានអារម្មណ៍ឆេវឆាវព្រោះថាការងារបងវាច្រើនអញ្ចឹងយើងអាចត្រូវគ្នាវិញបានអត់គឺនឹងគាត់តែយូរហើយខ្ញុំក៏អត់ដឹងនឹងគិតទៀតដែរមកអញ្ចឹងខ្ញុំនិយាយប្រាប់មកក៏ដូចស្លាញ់គ្នាពេលខ្ញុំគ្នាកំពុងជាចាយយូរពេកការណែដែលយើងទុកចាយយូរការស្លាញ់គ្នាបាត់បងទៅតាមតែពេលខ្លះក៏ឆាប់លឿនហើយពេលអត់ចិត្តវិញក៏ឆាប់និយាយប្រាប់មកអោសងសាបងអើយបងចង់ឲ្យអូនវល់វិញចិត្តបងទន់តឹងទន់តែងពេលនេះបងចង់ជួបស្មួនស
សាងស្នេហ៍ជាថ្មីបានទីមានមីបងស្រឡាញ់យូតបែងដូងនៅត្រីកាស្រីបងសុំណប់ចិត្តបងពេលជប់នេះលក្រោយនៅនឹកបងឯងយកអូនតិចថ្លៃពោធិ៍ជារបស់អូនបើសិនជាបងឯងមិនខាន់ខុសអីមួយអូននេះបងឯងលក់អូនតែតិចគឺអូនបាក់ខាន់ហើយតែបើបងឯងទុកអូនចាយយូរពេលហ្នឹងអូនតែមានអ្នកថ្មីអូនដឹងទេណាផលិតដោយជនជាតិអាឡឺម៉ង់ឈ្មោះឆ្ងាញ់កម្រិតពិភពលោកថោនប្រូដាក់ឈិន